ក្រោយធ្វើឲ្យថៃមើលងាយខ្មែរពេលនេះចៃអំបិលម្ទេសបានចេញមុខសុំទោសជាសាធារណៈហើយបងប្អូនជាទីគោរពរាប់អានរឿងមួយរយៈចុងក្រោយនេះបងប្អូនប្រកាសជាបានជ្រាបពាក់ព័ន្ធជាមួយនឹងយូធូបប៊ើស្រីល្បីឈ្មោះដែលមានឈ្មោះថាហៅថៃចៃអំបិលម្ទេសនៅក្នុងពេលថ្មីៗនេះគឺរងនៃការរិះគន់យ៉ាងខ្លាំងក្រោយពេលដែលគាត់នឹងហូបស្បែកជើងឲ្យលើចុងក្រោយនេះមិនហូបស្បែកជើងទេគឺហូបមួយទៀតគឺហៅថាហូបពោះវៀនម៉ូតូ ដែលធ្វើឲ្យថៃនឹងយកទៅចុះផ្សាយឡើងផ្អល់ពេញបណ្ដាញទំនាក់ទំនងសង្គមនៅក្នុងពេលថ្មីៗនេះរហូតដល់មានការយកទៅចុះផ្សាយហើយអ្នកប្រើប្រាស់បណ្ដាញសង្គមបានប្រៀបធៀបគ្នាជាមួយនឹងចៃអំបិលម្ទេសជាមួយនឹងនារីម្នាក់ទៀតដែលលើកឡើងផ្សេងៗគ្នាថាចៃអំបិលម្ទេសនេះគឺធ្វើឲ្យខ្មែរនឹងអាប់អោនគេតិយសគេឈ្មោះដោយសារតែចង់ល្បីជ្រុលហួសហេតុ នឹងមិនត្រឹមតែប៉ុណ្ណោះស៊ីអីមិនស៊ីបែរជាទៅស៊ីពូវៀនកង់អ្នកស្រីដែលជីចៃអំបិលម្ទេសនេះនាពេលកន្លងទៅធ្លាប់ស៊ីពូវៀនកង់ស៊ីស្បែកជើងក៏ដូចជាស៊ីកន្លាតជាដើមរហូតដល់មួយរយៈចុងក្រោយនេះទោះបីជាយ៉ាងណាក៏ដោយអ្នកប្រើប្រាស់បណ្ដាញសង្គមនៅតែហួសចិត្តជាបន្តបន្ទាប់ដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe នឹងឡៃដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀត នៅប៉ុន្មានថ្ងៃនេះរឿងរ៉ាវចៃអំបិលម្ទេសក៏បង្កឲ្យមានរលកកម្ដៅការឡើងមិនស្ទើរនោះទេដោយសារតែមហាជនជាច្រើននាំគ្នារីគុណមិនសំចាញ់មាត់ក្រោយពេលដែលបានឃើញអ្នកបង្កើតនៅមេតិកាវីដេអូមិនធម្មតារូបនេះបានយកពូវៀនម៉ូតូមកជ្រលក់អំបិលម្ទេសហើយហូបដល់ហួសចិត្តបំផុតអ្វីដែលធ្វើឲ្យមហាជនមិនពេញចិត្តនោះគឺត្រង់ថាបើទោះបីជានាងយក របស់ឆៅមកជ្រលក់អំបិលម្ទេសដូចជាសាច់ឆ្ងាញ់ខ្លាំងដើម្បីតាក់ទាញការចូលមើលជាសិទ្ធិរបស់នាងក៏ពិតមែនតែដល់ថ្នាក់យកស្បែកជើងនិងដំអិតនិងក៏ដូចជាពូវៀនកង់និងក៏ដូចជាស៊ីកន្លាតនោះវាជារឿងដ៏ហួសចិត្តបំផុតនិងដូចជាខ្វះអីស៊ីជាការប្រើសិទ្ធិលើសព្រំដែនដោយមិនខ្វល់ប៉ះពាល់ដល់មុខមាត់សង្គមជាតិរហូតដល់ជាតិសាសន៍អតីតគេមើលងាយថៃនឹងបានប្រមាថដល់ប្រជាជន រូបមួយចំនួនផងដែរទោះបីជាយ៉ាងណាក្រោយពេលដែលឃើញមហាជនមួយចំនួនបានបន្តផ្ទុះនឹងការរិះគន់មិនស្ងប់ស្ងាត់នៅលើបណ្ដាញសង្គមតាក់ទងជាមួយនឹងទង្វើជ្រុលហួសហេតុបំផុតនេះក៏ពេលនេះនាងអំបិលម្ទេសក៏បានចេញវីដេអូសុំទោសជាសាធារណៈផងដែរនៅក្នុងនោះផងដែរនាងអំបិលម្ទេសបានលើកម្រាមដៃដប់ប្រណម្យនិងក៏សូម ប្រមុខថ្នាក់ដឹកនាំនិងគ្រប់ជាន់ថ្នាក់អភ័យទោសដល់រូបនាងដោយសារតែរូបភាពថាខ្លួននឹងធ្វើវីដេអូទាំងពុំបានកើតនឹងគ្មានបំណងបង្ខូចកិត្តិយសមុខមាត់ប្រតិជាតិនោះទេតែនោះទោះបីជាយ៉ាងណានាងអំបិលម្ទេសក៏បានសន្យាថានឹងឈប់ធ្វើរឿងប្លែកៗបែបនេះទៀតហើយគួរបញ្ជាក់ផងដែរថានេះជាលើកទី2ហើយដែលអ្នកនាងអំបិលម្ទេស បានចេញមុខលើកដៃសំពះសុំទោសជាសាធារណៈខណៈដែលលើកទី1បានត្រូវបង្ហោះសារក្រោយពេលដែលមហាជនទីគុណខ្លាំងតែកតិនជាមួយនឹងការយកនំទៅឆ្នៃធ្វើជារៀងក្របបែកនិងមកចុចជ្រលក់អំបិលម្ទេសហូបធ្វើដូចជាមិនដឹងដើម្បីតាក់ទាញចំណាប់អារម្មណ៍អ្នកទស្សនានោះដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like